ជាទីក្រុងយ៉ាងកន នេះគឺជាព្រឹកថ្ងៃទី1នៅក្នុងប្រទេសភូមាបាទដោយញាតិញោមបានស្ដាប់ខាងដើមវីដេអូអញ្ចឹងគឺព្រលឹមឡើងគឺសត្វក្អែកយំពេញនឹងតែម្ដងបាទគឺសម្បូរសត្វក្អែកណាស់បាទក្នុងទីក្រុងគេជាពិសេសគឺនៅមុខសន្តាគារដែលបានស្នាក់នៅតែម្ដងព្រឹកថ្ងៃទី1នេះគឺគោលដៅធម្មយាត្រាគឺធ្វើដំណើរទៅកាន់តំបន់ ហើយដែលជាកន្លែងគោរពបូជាមួយដែលមានចម្ងាយប្រមាណជា25គីឡូម៉ែត្រពីទីក្រុងយ៉ាងកនដែលមានឈ្មោះថាយេលេផាយ៉ាឬក៏យេលេផាកូដាបងដែលមានអត្ថន័យថាព្រះចេតិយនៅកណ្ដាលទន្លេឬវត្តនៅកណ្ដាលទន្លេបងដែលមានអាយុកាលប្រមាណជាជាង1000ឆ្នាំហើយបងតាមកាយដែលគាត់បានប្រាប់ ហើយកោះនេះផងដែរគឺបានតម្កល់នៅព្រះកេសាធាតុរបស់ព្រះពុទ្ធនិងព្រះសរីរិកធាតុរបស់ព្រះអរហន្តជាច្រើនអង្គបងហើយក៏ជាកន្លែងមួយដែលដិតដាមទៅដោយស្នាមរបស់ព្រះអរហន្តផងដែរនៅកន្លែងនេះហើយកន្លែងនេះគឺជាកូនកោះមួយមិនជាធំទេខ្ញុំក៏មិនជាធំទេក៏ទូចមួយប៉ុន្តែសូមសរសើរ ការរៀបចំរបស់គេមួយជាកន្លែងនៃគួរជាថ្លាបណ្ដោះគឺយើងជាថ្លាក្នុងការគោរពបូជាតំណងហើយអ្វីដែលចម្លែកនេះគឺគ្រាន់តែចុះទៅលើឡានកន្លែងនេះគឺគេស្វាគមន៍គឺជាភូមិស្វាគមន៍ជាច្រើនប៉ុន្តែគឺភាគច្រើនគឺនិយាយភាសាថៃបងជានិយាយភាសាថៃនៅតំបន់ដែលបានទៅនេះគឺយើងកាន់តែលុយថៃក៏ចាយបានដែរញោមបង គឺភូមានៅក្នុងប្រទេសភូមាក្នុងទីក្រុងយ៉ាងកនហ្នឹងគឺលុយថៃហ្នឹងអាចចាយបានច្រើនបើច្រើនកន្លែងគឺអត់សូវប្រកាន់ថាលុយថៃគេអត់ចាយឬក៏ថាអត់ទេខ្ញុំគឺលុយថៃកាន់តែលុយថៃក៏ចាយបានសឹងតែគ្រប់តំបន់គ្រប់ផ្សារអញ្ចឹងបងបាទសឹងថាគ្រប់បងមិនមែនទាំងអស់សឹងតែគ្រប់ហើយកន្លែងនេះផងដែរជាកន្លែងគោរពបូជាមិនថាពុទ្ធបរិស័ទក្នុងប្រទេសភូមានោះទេគឺមានជាច្រើនព្រោះដែលជាអ្នកកាន់នៅពុទ្ធសាសនាមកគោរពបូជានៅកន្លែងនេះហើយកន្លែងនេះទៀតសោតគឺតាមកាយកប្រាំគឺមានរឿងដំណាលដែលព្រះមានព្រះរាជាមួយព្រះអង្គដែលបានលោកបានតម្កល់នៅព្រះកេសាធាតុនិងព្រះសរីរិកធាតុរបស់ព្រះអរហន្តហើយលោកក៏បានអធិដ្ឋាននៅហេតុ3យ៉ាងចំពោះកោះមួយនេះបងទី1គឺលោកអធិដ្ឋានធ្វើម៉េចលោកអធិដ្ឋានសុំកុំឲ្យទឹកលិចបងមកថាជាទឹកនឹងឡើងដល់កម្រិតណាទេគឺសុំកុំឲ្យទឹកលិចកោះនេះហើយអធិដ្ឋានទី2របស់លោកគឺកន្លែងនេះគឺសូមឲ្យជាកន្លែងដែលមានមនុស្សមកគោរពបូជាមិនចេះដាច់ហើយក៏មិនចេះពេញទោះបីថាមកគ្នាច្រើនប៉ុណ្ណាក៏ដោយកន្លែងនេះគឺអត់ចេះពេញអត់ចេះជាងារទេព្រោះគឺទៅលារហូតហើយទី3គឺសូមឲ្យអ្នកមកប្រាថ្នាអីកន្លែងនេះក៏បានដូចនេះប្រាថ្នាបាទនេះគឺជារឿងរ៉ាវហេតុ3យ៉ាងដែលកាយក៏បានប្រាប់អាត្មាគឺស្ដាប់តាមកាយទេបើបងកាយក៏ប្រាប់កាយគឺគាត់និយាយភាសាថៃទេប៉ុន្តែយើងមានកាយខ្មែរយើងមួយក៏នៅបកប្រែបងដូចក្នុងវីដេអូមុនអញ្ចឹងអាត្មាបានបញ្ជាក់ថាកាយគឺជនជាតិភូមាហើយគាត់ចេះតែនិយាយថៃបងគាត់ចេះនិយាយថៃអញ្ចឹងដោយសារញាតិញោមយើងទៅពីខ្មែរហ្នឹងគឺគាត់ចេះថៃច្រើនបងចេះថៃច្រើនអញ្ចឹងគាត់អាចស្ដាប់បានច្រើនបើឲ្យមានការយើងក៏បកប្រែបន្ថែមទៅគឺគាត់កាន់តែយល់ខ្ញុំអាចទស្សនាបានបើកន្លែងនេះមិនជាធំទេខ្ញុំបងមិនជាធំអីទេប៉ុន្តែសូមសរសើរមកសូមសរសើរការរៀបចំរបស់គេគេមានកន្លែងសម្រាប់យើងគោរពបូជាដូចជាមានកន្លែងអធិដ្ឋានមានកន្លែងសម្រាប់យើងធ្វើនមស្ការគេមានកន្លែងសម្រាប់ធ្វើការបួងសួងទៅតាមអបិយជំនឿរបស់ជនជាតិគេណាខ្ញុំបងហើយមិនតែប៉ុណ្ណោះប្រទេសភូមាគឺពោពេញទៅដោយកន្លែងបូជនីយដ្ឋានជាច្រើនសម្រាប់ការគោរពបូជាសម្រាប់ពុទ្ធសាសនិកការមកដល់ប្រទេសភូមាក៏ដូចជាការមកដល់ទឹកដីព្រះអញ្ចឹងបងការមកដល់ដីព្រះអញ្ចឹងគឺសម្បូរណាស់បងជាពិសេសគឺព្រះសីរិកធាតុព្រះកេសាធាតុបងគឺសម្បូរតម្កល់ជាច្រើននៅក្នុងប្រទេសភូមានេះបង ហើយអីគឺ